គាត់ដល់ការប្រកួតរបស់ខ្ញុំកាប់មួយគូខ្ញុំគាត់ថាបារម្ភរបស់ព្រោះថាកីឡាដូចដូចបាល់មួយខ្ញុំអាចបានស្មានបានថានៅឡើយណាណាអញ្ចឹងកីឡាវាអាចគាត់ទីក៏មានការណាស់បាទបាទហើយយើងឃើញមានកីឡាករឡៅចន្ទ្រាសុកសវណ្ណហើយជឿនចៃដែនអីហើយចំពោះកីឡាករហ្នឹងសុផុនគិតថានឹងពិបាកវាយក្នុងការយកជ័យជំនះហ្នឹងកីឡាករដូចខ្ញុំនិយាយយើងនិយាយថាម្ដងថាកីឡាមិនអាចមួយវាបានទេខ្ញុំនិយាយនៅឯភាសាប្រកាន់ចូលអញ្ចឹងថាលោកថាដើម្បីចប់ការប្រកួតបានដឹងថាការប្រកួតហើយចាំដឹងថាអ្នកណាខ្លាំងណាជាងអ្នកណាខ្សោយបាទចំពោះបេក្ខភាពផ្សេងផ្សេងហ្នឹងសុផុនធ្លាប់ជួបកីឡាករណាខ្លះដែរធ្លាប់ជួបសុកសវណ្ណហ្នឹងជួបដែរជាងដែរបានការជួបកឡូគ្រប់អូខេហើយសុផុនសង្ឃឹមប្រមាណ200ថានឹងបានសាច់គាត់ខ្ញុំព្រោះសុផុនសុផុនជើងខ្លាំងមរុខនៅសុផ្មែស្បាត់តែខ្ញុំខ្លាំងហ្នឹងតែខ្ញុំអត់ទាន់ហ៊ានសង្ឃឹមទុកមុនថាប្រមាណ200ព្រោះថាធម្មតាសាច់គាត់គេមិនដាច់ទេខ្លាំងលីអញ្ចឹងសាច់ខ្លាំងចិត្តតែបាត់ឯខ្លួនអញ្ចឹងសង្ឃឹមដែរតែខ្ញុំចិត្តតែពេលប្រកួតចាំសង្ឃឹមច្រើនបាទហើយចំពោះការតាំងចិត្តក៏ដូចជាការវឹកហាត់ដើម្បីត្រៀមប៉ះជើងខ្លាំងផ្សេងផ្សេងហ្នឹងយ៉ាងម៉េចដែរសុផុនការការវឹកហាត់ហើយនៅជាយាមរងថ្ងៃមិនទៅបាក់ស៊ីដើរលេងខំប្រហាត់ហើយញ៉ាំបបបើបើនេះក៏ប្រន់បាទគាត់បាទបាទហើយកីឡាករថៃទាំង2នាក់ហ្នឹងសុផុនដែរដឹងប្រវត្តិគាត់ដូចដូចខ្លាចដែរជួបលើដូចគាត់ឃើញរាំងវងគាត់ល្អដែរខាងគាត់ស្មើជាមួយនឹងពុទ្ធរួចហើយពុទ្ធរបស់គាត់ញ៉ាំជាងដែរគាត់ថាល្អហើយរកខ្ញុំទាំងកីឡាប្រកាសការប្រកាសបាទបាទអូខេហើយសម្រាប់ការប្រគំថ្ងៃហ្នឹងសុផុនធ្វើក៏បានល្អមែនតើយល់ឃើញហើយយ៉ាងម៉េចដែរខ្ញុំគិតថាថៃគាត់ល្អដែរប៉ុន្តែថាគាត់ខ្លួនអញ្ចឹងខ្ញុំនិយាយថាទូល្អប៉ុណ្ណាដែរមិនអាចមើលគឺត្រូវបានទេគឺកីឡាតាត់គាត់មួយទៀតនេះអាចជួយបាទអូខេអញ្ចឹងអរគុណច្រើនសុផុនណាប